រឿងក្រែតៃហោងបាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនសាជាថ្មីជួបគ្នានៅថ្ងៃថ្មីសាច់រឿងថ្មីបាទរឿងនេះផងដែរខ្ញុំបានមកពីការចែករំលែករបស់ប្អូនស្រីសំនៀងដែលខ្ញុំហៅគាត់ថាប្អូននាងតែម្ដងទៅដែលគាត់បានផ្ញើសាច់រឿងនេះតាមរយៈ Telegram បាទសាច់រឿងនេះផងដែរគឺកើតឡើងនៅខាងខេត្តពោធិ៍សាត់បាទខាងខេត្តពោធិ៍សាត់ណាគឺជាសាច់រឿងរបស់បងប្រុសម្នាក់ឈ្មោះថាបងពៅណាប៉ុន្តែគាត់រស់នៅខេត្តបាត់ដំបងទេបាទគាត់រស់នៅខេត្តបាត់ដំបងប៉ុន្តែគាត់មានចំការនៅពោធិ៍សាត់បាទហើយចំការហ្នឹងគឺថានៅក្នុងព្រៃរៀងជ្រៅដែរហើយដាច់ស្រយាលពីគេមានផ្ទះមួយចឹងទៅឆ្ងាយទៅមានមួយចឹងទៅបាទអញ្ចឹងបងស្រីរៀបរាប់ថាកាលហ្នឹងកំឡុងឆ្នាំ2022 2023ហ្នឹងឯងបាទដែលបងពៅដែលជាម្ចាស់ផ្ទះម្ចាស់ចំការហ្នឹងគាត់អ្នកជួបសាច់រឿងផ្ទាល់បាទហើយបើនិយាយពីបងពៅហ្នឹងគឺថាគាត់មានមុខរបរជាអ្នកលក់ឡានបាទលក់ឡានអញ្ចឹងគាត់យកឡានថាទិញមកឡានជំនុំយកមកពោលាយកមកកែគាត់មកលក់អញ្ចឹងណាបាទលក្ខណៈថាលក់ផងកុកជេអីអញ្ចឹងណាបានផលចំណេញបន្តិចបន្តួចអញ្ចឹងទៅហើយបងពៅហ្នឹងគឺអ្នកលក្ខណៈថាគាត់អ្នកចូលចិត្តឈើចូលចិត្តប្រភេទឈើសង្ហារឹមគ្រឿងសង្ហារឹមផ្សេងៗហើយគាត់ចូលចិត្តអឺវត្ថុស័ក្តិសិទ្ធិដូចជាបញ្ញាក្អែកចែកាច់ស្អីក្លឹម7អីចឹងណាបងប្អូនបាទអញ្ចឹងគាត់ចូលចិត្តប្រភេទអញ្ចឹងហើយគាត់ក៏វាថាគាត់ចេះខ្លះដែរតាក់ទងនឹងបល័យដេញខ្មោចដេញអីហ្នឹងគាត់ចេះដែរបាទគាត់ចេះខ្លះចឹងទៅស្នុកការពារខ្លួនទៅណាមកណាអញ្ចឹងដោយសារគាត់ជាអ្នកមានជំនឿខាងផ្នែកហ្នឹងបាទអញ្ចឹងគាត់មានរបស់រ៉ូស៊ីរបស់គាត់អញ្ចឹងណាមានបញ្ញាក្អែកមានអីចឹងទៅវាថាអ្នករ៉ូស៊ីភាគច្រើនមិនអត់ទេរឿងចឹងបាទកនខ្លះក៏គេបង្ហាញខ្លះក៏គេមិននិយាយអីចឹងណាគេលាក់ទុកទៅបាទវាថាស្នេហ៍មុខស្នេហ៍អីតាក់ទាញភ្ញៀវអីហ្នឹងគឺមានមិនអត់ទេមិនដំឡូងមូលទេបាទអ្នករ៉ូស៊ីភាគច្រើនណាបាទដោយសារតែគេមានជំនឿទៅលើខាងផ្លូវក្នុងអីខ្លះដែរអញ្ចឹងណាបាទអញ្ចឹងបាទត្រឡប់ទៅសាច់រឿងដែលថាមុននឹងកើតរឿងរន្ធត់ហ្នឹងក៏សូមត្រឡប់ទៅខេត្តពោធិ៍សាត់វិញបាទត្រឡប់ទៅខេត្តពោធិ៍សាត់វិញដែលនៅចំការរបស់បងពៅហ្នឹងលក្ខណៈថាធំដែរចំការហ្នឹងអញ្ចឹងតើតែជួលបុគ្គលិកតើតែជួលបងប្អូនដែលគាត់ថាទំនេរអញ្ចឹងទៅគាត់មកមើលចំការយាមចំការអញ្ចឹងទៅបាទអញ្ចឹងនៅម្ដុំហ្នឹងគេហៅដូចជាហៅអូគ្រោះតាមហ្នឹងខ្ញុំអត់ដែលស្គាល់ដែរទេគ្រាន់តែឮបងប្រាប់អញ្ចឹងក៏ហៅតាមទៅហៅអូគ្រោះណាបាទហើយបងថារំជិះចូលដល់ទៅក្នុងហ្នឹងគឺវារៀងជ្រៅដែរបាទហើយមានព្រៃមានអីតំណាំបងប្អូនយើងគាត់ដាំគៀននឹងដែរបាទអញ្ចឹងនៅចំការហ្នឹងគឺរបៀបថាតែងតែដូរបុគ្គលិកដែរដោយសារតែបងប្អូនខ្លះក៏គាត់នៅបានយូរបងប្អូនខ្លះក៏គាត់មានភារកិច្ចផ្សេងទៅគាត់ក៏សុំចាស់ចេញទៅបាទអញ្ចឹងបកមកឆ្នាំខ្ទង់ឆ្នាំ2019 2020នេះបាទមុននឹងកើតសាច់រឿងរន្ធត់ហ្នឹងណាមានខ្ទមមួយគេថាខ្ទមមួយនៅក្រោយចំការបងពៅហ្នឹងបាទមានខ្ទមមួយលក្ខណៈថាគាត់នៅបងស្រីហ្នឹងគាត់ពោះធំគាត់នៅជាមួយម្ដាយរបស់គាត់អញ្ចឹងណាបាទអត់ដឹងថាគាត់មកពីណាទេហើយក៏អត់ដឹងថាប្តីគាត់ហ្នឹងទៅណាដែរដោយសារតែសាច់រឿងពេលដែលកើតហើយបានដឹងអញ្ចឹងណាបងប្អូនបាទហើយរឿងនេះផងដែរវាលក្ខណៈថាកំសត់មែនតែនកំសត់ហើយក៏លើកថាឡងក៏ទៅហៅកំសត់ក៏ខ្លាំងបាទអញ្ចឹងបងស្រីហ្នឹងគឺគាត់មកនៅក្រោយចំការហ្នឹងគឺគាត់រៀបថានៅមួយម្ដាយហ្នឹងម្ដាយគាត់អ្នកស៊ីឈ្នួលដកស្មៅចំការគេដាំពោតដាំនិយាយចំតាក់តងនឹងចការអញ្ចឹងគឺគាត់ធ្វើជើងស្មៅធ្វើអីអញ្ចឹងណាបាទអញ្ចឹងគាត់រស់នៅជាមួយម្ដាយនឹងខ្ទមនឹងឯងហើយក៏មិនដឹងច្បាស់ប្រភពថាគាត់មកពីណាទេបាទដឹងតែគាត់មានផ្ទៃពោះអញ្ចឹងណាហើយប្តីក៏អត់ដឹងថាណាណីដែរអញ្ចឹងណាមិនដឹងថាប្តីគាត់នឹងលែងគ្នាឬក៏គាត់ទៅធ្វើការឆ្ងាយអត់ដឹងទេអត់ដឹងព័ត៌មានច្បាស់ណាអ អញ្ចឹងខ្ញុំក៏សូមមិនបន្ថែមបន្ថយអីច្រើនដែរតាក់ទងនឹងរឿងប្តីគាត់អញ្ចឹងចូលតែសាច់រឿងគាត់ទៅបានហើយបាទអញ្ចឹងបងស្រីហ្នឹងគាត់នៅជាប្រចាំជាមួយម្ដាយអញ្ចឹងទៅហើយនៅនឹងវារៀងស្ងាត់ណាបងប្អូនដូចថាអ្នកភូមិអីអញ្ចឹងមិនមែនអ៊ូអរដូចយើងទេនៅឆ្ងាយឆ្ងាយគ្នាអញ្ចឹងណាបាទតទៅពេលអញ្ចឹងទៅគាត់នៅជាមួយម្ដាយនេះនៅជួយខ្លះជួយម្ដាយខ្លះដោយថាគាត់រៀងស្រួលខ្លួនដែរអញ្ចឹងទៅគាត់ទៅជួយម្ដាយដូចថាកាច់ពោតឬក៏ដាំជួយដាំដំណាំផ្សេងៗដើម្បីសែសំបានកម្រៃខ្លះអញ្ចឹងណាបាទស្រាប់តែថ្ងៃមួយគាត់ដូចថាអត់សូវស្រួលខ្លួនអញ្ចឹងទៅក៏ប្រហែលជាម្ដាយគាត់ហ្នឹងណាគាត់ទៅចំការទៅធ្វើការឲ្យគេបាត់អញ្ចឹងណាបាទគាត់ទៅធ្វើឲ្យគេបាត់ទៅក៏បងស្រីហ្នឹងមិនដឹងយ៉ាងម៉េចបាទគាត់ប្រហែលជាឈឺពោះបាទប្រហែលជាឈឺពោះគាត់ឈឺពោះអញ្ចឹងគាត់មិនដឹងហៅអ្នកណាដោយសារនៅចិត្តហ្នឹងវាអត់មានមនុស្សអត់មានមនុស្សអត់មានអ្នកចិត្តខាងទេអញ្ចឹងគាត់ឈឺតែឯងអីតែឯងអញ្ចឹងទៅហើយម្ដាយក៏គាត់នៅឆ្ងាយទៀតគាត់ទៅធ្វើការឲ្យគេអត់តដល់ម៉ោងមកផ្ទះអញ្ចឹងណាបងប្អូនវាថាកំសត់មែនតែនត្រង់ចំណុចហ្នឹងវិញខ្ញុំស្ដាប់ទៅក៏កំសត់ហើយរឿងរន្ធត់ហ្នឹងក៏រន្ធត់ទៀតបើថាដេកស្ដាប់ក៏ព្រឺក្បាលដែរបាទអញ្ចឹងបងស្រីហ្នឹងក៏គាត់នៅផ្ទះម្នាក់ឯងអញ្ចឹងទៅក៏គាត់ឈឺពោះគ្មានអ្នកដឹងអញ្ចឹងណាហើយមិនដឹងយ៉ាងម៉េចក៏គាត់ស្លាប់នៅលើគ្រែហ្នឹងទៅបាទទម្រាំតែម្ដាយគាត់មកវិញគឺឃើញកូនស្លាប់បាត់ទៅហើយអញ្ចឹងណាបាទអញ្ចឹងរឿងហ្នឹងវាដូចថាកំសត់ណាស់មើលទៅស្ដាប់ទៅអញ្ចឹងវាកំសត់អញ្ចឹងណាបងប្អូនដល់ពេលអញ្ចឹងទៅក៏រៀបចំបុណ្យសពអីធ្វើពិធីចុះសពអីសពគ្រប់ហើយទៅក៏មិនដឹងថាម្ដាយគាត់នឹងចាក់ចេញទៅណាឬគាត់បន្តនៅនឹងទៀតអញ្ចឹងណារួចហើយខ្ទមហ្នឹងក៏បានទុកចោលជាមួយនឹងគ្រែណាគ្រែដែលគាត់ស្លាប់ហ្នឹងណាបាទគាត់ស្លាប់លើគ្រែទុកចោលហ្នឹងទៅទាំងខ្ទមទាំងគ្រែអីហ្នឹងណាបាទទុកចោលរហូតដល់ឆ្នាំ2022 2023នេះបាទអញ្ចឹងត្រឡប់មកចំការបងពៅវិញបាទត្រឡប់មកចំការបងពៅវិញគឺមានគេថាបងប្អូនប្រុស2នាក់គាត់ជាបុគ្គលិកថ្មីអញ្ចឹងគាត់អាចបានដឹងសាច់រឿងនៅនឹងទេថាមានរឿងហេតុអីអ្នកណាស្លាប់នៅណានេះគាត់ដឹងទេបាទគាត់មកនៅគឺនៅតែម្ដងហើយក៏បងពៅហ្នឹងក៏គាត់មិនបានទៅប្រាប់អីដោយសារវាមិនដែលមានរឿងអីហ៎បាទអញ្ចឹងពីរអ្នកបងប្អូនហ្នឹងគាត់មកធ្វើចំការឲ្យបងពៅដាំនេះដាំនោះដាំពោតដាំដលងអីអញ្ចឹងទៅធ្វើការងារជាប្រចាំអញ្ចឹងណាបាទហើយមើលមន់មើលទីអីចឹងទៅហើយបងពៅជាយូរយូរគាត់មកលេងម្ដងទេមកមើលចំការមកអឿនម្ដងអញ្ចឹងណាប៉ុន្តែទៅកន្លះខែគាត់មកម្ដងជួនកាលទៅមួយអាទិត្យជួនកាលទៅ3អាទិត្យជួនកាលទៅមួយខែ2ខែអញ្ចឹងណាបងប្អូនដល់ពេលអញ្ចឹងបានគាត់មកអឺតនៅចំការនឹងម្ដងអញ្ចឹងទៅអញ្ចឹងត្រឡប់មកសាច់រឿងបន្តតាក់ទងនឹងបងប្អូនពីរនាក់នេះគាត់អត់ដឹងទេអត់ដឹងថាមានហេតុការណ៍អីកើតឡើងនៅក្នុងម្ដុំហ្នឹងណាបាទអញ្ចឹងគាត់ក៏ចេះតែជួនកាលក៏ចេះដើរលេងខ្លះៗណាដូចថាចង់ដើរលេងឲ្យស្គាល់ទឹកដីគេអញ្ចឹងទៅក៏ដើរទៅឃើញខ្ទមនឹងនៅក្រោយហ្នឹងណាវាមិនឆ្ងាយពីគ្នាហ្មងដែរតែឃើញខ្ទមហ្នឹងទៅក៏គាត់ទៅអើតមើលអញ្ចឹងទៅក៏ឃើញគ្រែហ្នឹងបាទឃើញគ្រែហ្នឹងគាត់ដូចថាចង់យកវាមកជួសជុលណាគ្រែទុកចោលរៀងយូរដែរវារៀងបាក់បែកបាក់រនាបបាក់អីអស់ហើយប៉ុន្តែសាច់ឆ្អឹងឆ្អែងហ្នឹងនៅស្អាតទេអញ្ចឹងគាត់ឃើញអញ្ចឹងគឺថាទុកចោលបាក់បែកទ្រុឌទ្រោមទាំងខ្ទមទាំងអីហ្នឹងណាប៉ុន្តែគាត់អត់ដឹងថាមានធ្លាប់មានមនុស្សស្លាប់ពោះធំស្លាប់នៅលើហ្នឹងទេគាត់អត់ដឹងទេអញ្ចឹងគាត់ក៏នាំគ្នាសែងលើកមកណាលើកមកចំការបងពៅនេះមកផ្ទះធំនេះបាទគាត់នាំគ្នាលើកសែងមកហើយនាំគ្នាជួសជុលដាក់រនាបដាក់អីយកដេកទៅបាទអញ្ចឹងជួសជុលស្អាតអីស្អាតហើយក៏លើកចូលក្នុងបាទគាត់នៅលើកចូលក្នុងយប់ហ្នឹងគឺកើតមានរឿងរន្ធត់តែម្ដងបាទអញ្ចឹងបន្ទាប់ពីគាត់លើកចូលក្នុងហើយបាទយប់ឡើងណាគាត់ចូលសម្រាកពីអ្នកបងប្អូនហ្នឹងក៏ចាប់ផ្ដើមមានរឿងរន្ធត់បាទគាត់ថាមានគេទាញជើងបាទទាញជើងអត់ឲ្យដេកទេបាទអត់ឲ្យដេកទេហើយទៅពេលគាត់សងំរៀងដេកលក់ហ្នឹងគឺពីអ្នកបងប្អូនហ្នឹងណាគឺដេកអត់បានទេគឺខ្មោចលងម្នាក់ម្ដងជួនកាលទៅម្នាក់ទៅឮថា អារបៀបថាក្រហឹមដាក់ត្រចៀកហឺហឺអញ្ចឹងណាម្នាក់ទៀតរៀងយល់សពលាវលាវថាយកក្រែទៅទុកវិញអញ្ចឹងណាមកស្រែកប្រាប់អញ្ចឹងលាវលាវឬសំឡេងណាបាទវាថាមនុស្សយើងនៅពេលដែលអាស្ទើលក់ស្ទើមិនលក់នេះខ្មោចមកដូចមែនបន្តិចដូចអន់បន្តិចមកប្រាប់ថាឲ្យយកក្រែទៅវិញបាទបើមិនយកគឺរឿងអីចឹងណាគម្រាមអីចឹងទៅហើយក្រហឹមគួរឲ្យខ្លាចបាទបើស្ដាប់ទៅវារៀងព្រឺក្បាលដែរបើសិនជាឧទាហរណ៍ថាបងប្អូនឬក៏ខ្ញុំនៅស្ថិតនៅក្នុងព្រឹត្តិការណ៍បែបហ្នឹងណាតើយើងនឹងគិតយ៉ាងម៉េចដែរបាទបើខ្ញុំភ័យបុកពោះងាប់ហើយព្រឺក្បាលងាប់ខ្ញុំខ្លាចខ្មោចផងបាទមិនអត់ខ្លាចអីគ្រាន់តែនិយាយរឿងហ្នឹងស្ដាប់រឿងហ្នឹងតែឯងហ្នឹងក៏ចង់ព្រឺក្បាលដែរបាទចង់រត់ដែរពេលខ្លះទម្រាំតែស្ដាប់ចប់ទម្រាំតែគេថាស្ដាប់ចប់ហ្នឹងគឺរៀងភ័យខ្លួនណាយើងនិយាយរឿងខ្មោចមិនស្រួលទេបាទនិយាយនឹកឃើញទាំងភ្នែកអញ្ចឹងណាបាទភាសាសាច់រឿងវារន្ធត់បាទអញ្ចឹងបន្តសាច់រឿងតទៀតអញ្ចឹងគាត់សម្រានអកាទេក៏នាំគ្នាងើបចេញអញ្ចឹងណាបាទទាំងយប់ហ្នឹងឯងអញ្ចឹងគាត់ងើបចេញទៅសម្រានកន្លែងផ្សេងអត់សម្រាននៅនឹងទេបាទរួចហើយក៏គាត់សម្រានដល់ភ្លឺអញ្ចឹងណាប៉ុន្តែក្រែហ្នឹងគាត់បានយកទៅណាទេតែគាត់ឈប់សម្រាកនៅនឹងហើយបាទគាត់ឈប់ចឹងណាប៉ុន្តែគាត់ក៏អត់បាននិយាយអីឬក៏អត់បានប្រាប់បងពៅនឹងដែរស្រាប់តែថ្ងៃមួយបងពៅនេះគាត់មកលេងចំការបាទប៉ុន្តែគាត់ចេញមករៀងថ្ងៃអញ្ចឹងណាដល់ពេលមកដល់វារៀងល្ងាចជ្រេលដែរអញ្ចឹងណាហើយក៏ហូបបាយហូបអីសម្រាកទៅបាទស្រាប់តែឆ្កែព្រុសកន្លែងនេះខ្ញុំសូមបើកវងចរបន្តិចបងពៅគាត់ចូលចិត្តចិញ្ចឹមឆ្កែអញ្ចឹងណាគាត់ទៅណាមកណាតែងតែមានឆ្កែគាត់យកតាមដែរឆ្កែគាត់លក្ខណៈស្អាតស្អាតដែរអញ្ចឹងណាបាទគាត់ចូលចិត្តចិញ្ចឹមសត្វឆ្កែបាទស្រាប់តែឆ្កែគាត់ហ្នឹងណាដែលមកតាមគាត់ហ្នឹងព្រុសយកតែមែនតើព្រុសក្រែហ្នឹងបាទព្រុសលូអញ្ចឹងគាត់ក៏ដូចថាចាប់អារម្មណ៍ដែរតែនឹកស្មានថាមិនអីអញ្ចឹងណាបាទដល់ពេលគាត់រៀងអស់កម្លាំងដែរគាត់ក៏សម្រានទៅហើយពីអ្នកបងប្អូនហ្នឹងក៏គាត់អត់មាត់អីដែរមិនដឹងថាគាត់យ៉ាងម៉េចគាត់មិនប្រាប់មិនអីអញ្ចឹងគាត់នឹកឃើញថាមិនអីទេថាយកទុកឲ្យខ្មោចលងមេលេងបាទហ្នឹងខ្ញុំនិយាយលេងណាបាទទុកឲ្យខ្មោចលងមេលេងមិនចឹងទេបាទប៉ុន្តែសាច់រឿងមិនដឹងយ៉ាងម៉េចបានបងពៅនឹងគាត់អត់បានដឹងសោះហើយក៏សម្រាកនៅលើក្រែហ្នឹងទៅបាទលុះដល់ម៉ោង12យប់បាទតែថាពីល្ងាចឆ្កែគាត់ព្រុសខ្លាំងណាព្រុសលូគាត់គេថាគាត់រៀងចាប់អារម្មណ៍ដែរគាត់អ្នកជឿអ្នកអីដែរអញ្ចឹងណាប៉ុន្តែគាត់ថាគាត់ចេះតែអីសម្រាកទៅស្រាប់តែម៉ោង12យប់គាត់ថាគាត់សម្រានលក់អញ្ចឹងដូចមានគាត់ថាបិទភ្នែកទេប៉ុន្តែឃើញលក្ខណៈថាឃើញមនុស្សស្រីសក់រៀងវែងមកសង្កត់គាត់សង្កត់យកដល់ពេលហើយគាត់ភ្ញាក់ខ្លួនក៏នៅតែសង្កត់ដែរដល់ពេលនៅសង្កត់អញ្ចឹងគាត់លក្ខណៈថាមនុស្សគាត់ចេះបល័យបាទគាត់ចេះបល័យគាត់សូត្រគាត់ថាសូត្រអត់ទៅទេគាត់ថាសូត្របល័យធម្មតាអត់ទៅទេតើគាត់សូត្រអាមេធំគាត់ថាគាត់ប្រាប់ដាក់មួយមេធំទៅបានងើបបានទៅអញ្ចឹងណាបាទទៅពេលអញ្ចឹងគាត់ប្រផាសដៃប្រផាសជើងភ័យដែរខ្មោចសង្កត់ណាងើបបើកភ្លើងចោលឡោទាំងយប់បាទងើបបើកភ្លើងចោលឡោទាំងយប់ហើយគាត់អត់សម្រាកលើក្រែនឹងទេគាត់ទៅចងរឹងកន្លែងផ្សេងសម្រាកអញ្ចឹងណាបាទដល់ពេលព្រឹកឡើងមិនគាត់សួរក្មេងៗដែលជាកូនចៅរបស់គាត់ហ្នឹងណាគាត់សួរថាក្រែហ្នឹងយកមកពីណាអញ្ចឹងទៅបានកូនចៅរបស់គាត់ហ្នឹងថាមកយកមកពីក្រោយមានខ្ទមមួយនៅក្រោយទៅក៏គាត់ប្រាប់ថាយកមកទៅអីក្រែហ្នឹងក្រែខ្មោចពុះធំស្លាប់ជាក្រែតៃហោងអញ្ចឹងណាបាទបានកូនចៅពីរនាក់ហ្នឹងគាត់ថាញ័រសាច់ណាញ័រសាច់ពេលដឹងរឿងកាន់តែភ័យទៅអញ្ចឹងណាហើយក៏បងពៅហ្នឹងសួរថាមានឡងអត់ថាឡងអត់បានដេកទេបាទក្រែហ្នឹងថាហើយមិនក៏មិនយកចេញវិញអញ្ចឹងណាទៅពួកគាត់ថាធ្វើការអស់កម្លាំងទៅក៏ចេះតែទុកទៅអញ្ចឹងណាមិនទាន់បានមានពេលយកទៅចោលវិញតែបងពៅហ្នឹងក៏ស្ដីថាឲ្យទៅថាលើក្រោយកុំចេះតែយកមកផ្ដេសផ្ដាស់អញ្ចឹងរបស់នាំចូលក្រៅអញ្ចឹងសួរគាត់សិនបាទយកមកចំមករបស់អញ្ចឹងអាចមានគ្រោះថ្នាក់ដល់យើងអញ្ចឹងណាដូចយប់ហ្នឹងតាមធម្មតាខ្មោចខ្លះសង្កត់ឬក៏មិនធ្វើបាបយើងខ្លាំងៗគ្រាន់តែលងឲ្យយើងយកទៅវិញអញ្ចឹងណាបើខ្លះអត់ទេនៅចាំ ជញ្ជក់ឈាមយើងជញ្ជក់ឈាមយើងយ៉ាងម៉េចលក្ខណៈថាឲ្យយើងគ្រោះថ្នាក់នេះនោះឲ្យយើងឈឺអញ្ចេះចុះចាំស៊ីប៉ែស៊ីអីហ្នឹងណាតាក់តងនឹងរឿងចឹងកុំបងប្អូនតាក់ទងនឹងរឿងឈើរឿងអីរបស់របរឈើហ្នឹងគឺត្រូវស៊ើបមុននឹងទិញមកត្រូវស៊ើបឲ្យបានច្បាស់បាទកុំឲ្យជួបបញ្ហាដូចក្នុងសាច់រឿងនេះពីព្រោះថានៅពេលដែលយើងយកមកពេលខ្លះពិបាកនឹងដកយកពួកនឹងចេញវិញបាទពួកហ្នឹងគឺតោងស្អិតណាបាទតែបាននៅផ្ទះយើងហើយគឺបំភាន់ចិត្តយើងមិនឲ្យយើងហ្នឹងយកទៅវិញបានឬក៏ពេលយើងចង់យកទៅធ្វើឲ្យយើងមានគ្រោះថ្នាក់ធ្វើឲ្យយើងជួបឧបសគ្គអញ្ចឹងចោះបាទគឺមិនងាយយកវាចេញទេបាទអញ្ចឹងតាក់ទងនឹងរឿងរបស់នាំចូលនេះខ្ញុំនឹងមានសាច់រឿងបន្តទៀតហើយតាក់ទងនឹងរបស់នាំចូលរូបចម្លាក់ឆ្លាក់អីផ្សេងផ្សេងណាបាទបតោងខ្សែកអីផ្សេងផ្សេងសូមកុំបញ៉េញ៉ៃជាមួយអីបើជិះបានជិះទៅតែបើយកមកមានប្រវត្តិមានអីត្រឹមត្រូវមានគ្រូអីដែលគាត់ខ្លាំងបកែឲ្យអីត្រឹមត្រូវគឺអត់អីទេអញ្ចឹងកុំចេះតែទិញលក្ខណៈថាតាមអនឡាញតាមអីឃើញស្អាតចេះតែយកចេះតែទិញកុំបាទអានេះគ្រាន់តែជាសារដាស់តឿនគ្រាន់តែជាមេរៀនមួយជូនបងប្អូនបាទកុំឲ្យផ្ដេសផ្ដាស់ជាមួយពួកអស់ហ្នឹងគឺអត់បានទេយើងមើលគេអត់ឃើញទេតែគេមើលយើងឃើញគេធ្វើអីយើងក៏បានថ្ងៃណាមួយដែលរិស័យយើងធ្លាក់ចុះថ្ងៃណាមួយដែលយើងមិនស្រួលខ្លួនអីពួកហ្នឹងគឺធ្វើយើងបានហើយអញ្ចឹងណាបាទអញ្ចឹងបើមិនប៉ះលើយើងក៏ប៉ះលើក្រុមគ្រួសាររបស់យើងប្រពន្ធកូនពុកម្ដាយអីផ្សេងៗហ្នឹងគឺប៉ះទាំងអស់បាទអញ្ចឹងរឿងនេះបាទក៏សម្រាប់ខ្ញុំក៏ជាចំណេះដឹងសម្រាប់ខ្ញុំដែរហើយបងប្អូនដូចគ្នាបាទសម្រាប់បងប្អូនដូចគ្នាណាដែលជួបរឿងអីចម្លែកហ្នឹងគឺសូមប្រុងប្រយ័ត្នតាក់ទងហ្នឹងរបស់របរដែលនាំចូលផ្ទះបាទហើយជាចុងក្រោយក្រេហ្នឹងដែលនេះអ្នកនៅចំការបងប្អូនអ្នកយាមចំការបងពៅហ្នឹងក៏យកទៅដាក់កន្លែងដើមគេវិញអញ្ចឹងណាហើយនាំគ្នាទៅស្រោចទឹករៀងខ្លួនអញ្ចឹងទៅបាទដើម្បីបញ្ជាឧបទ្រពអីអញ្ចឹងណាបាទហើយពីពេលហ្នឹងមកក៏ស្ងាត់ទៅលែងមានរឿងហេតុអីកើតឡើងដូចមុនអញ្ចឹងណាបាទហើយក្រេហ្នឹងគឺនៅដល់សប្តាហ៍ថ្ងៃដែរទេមើលទៅបាទព្រោះតែកើតឡើងដែរទេអញ្ចឹងរឿងនេះដែលជាការចែករំលែករបស់បងអូនស្រីនាងបាទបើសិនជាខ្ញុំរៀបរាប់និទានទៅខុសទាស់ត្រង់ណាលើសលួសខ្វះចន្លោះត្រង់ណាក៏សូមខន្តីភ័យទោសហើយក៏សូមអរគុណដល់បងប្អូនដែលតាមដានស្ដាប់រឿងរបស់ខ្ញុំនេះរហូតដល់ចប់តាំងពីដើមរហូតដល់ចប់ហើយក៏សូមជូនពរឲ្យបងប្អូនសុខភាពល្អសំណាងល្អគ្រប់ក្រុមគ្រួសារទៅណាមកណាមានសុខភាពល្អមានសំណាងល្អពីខ្ញុំបាទសូមអរគុណសូមគោរពលាសូមជូនរឿងតារស់ចិញ្ចឹមខ្មោចតៃហោងបាទរឿងនេះក៏ខ្ញុំដកស្រង់ពីបងប្រុសបានមកពីបងប្រុសព្រះច័ន្ទក្រហមតែខ្ញុំសូមរឿងពីគាត់យកមកសម្រាយជូនបងប្អូនស្ដាប់កំសាន្តក៏សូមអរគុណបងប្រុសដែលអនុញ្ញាតបាទអញ្ចឹងរឿងនេះគឺជារឿងយូរដែរហើយបាទតាំងពីខ្ទង់ឆ្នាំ2000បាទអញ្ចឹងដើម្បីចង់ដឹងសាច់រឿងថាតើនឹងទៅជាយ៉ាងណាសូមបងប្អូនរីករាយស្ដាប់ដូចតទៅបាទដែលមានតាម្នាក់នោះឈ្មោះតារស់គេហៅគាត់តារស់អញ្ចឹងណាគាត់នៅក្នុងភូមិហ្នឹងគឺគាត់ថាមើលទៅអ្នកភូមិមើលទៅគឺធម្មតាទេជាមនុស្សធម្មតាជាចាស់ម្នាក់ចាស់ទុំក្នុងភូមិអញ្ចឹងណាប៉ុន្តែគាត់មិនសូវជាមាត់កអីទេគាត់ដើរទៅណាមកណាគាត់ចេះតែញញឹមញញែមដាក់គេដាក់ឯងអញ្ចឹងណាគាត់រុះរាយដែរមើលទៅតែយើងមើលពីក្រៅទៅគឺមើលអត់ដឹងទេថាគាត់នឹងចេះអំពើបំពន់ចំខ្មោចចំអីមិនដឹងថាគាត់នឹងចេះអំពើខ្មៅនឹងមកពីណាយើងអត់ដឹងហើយបើតាមការរៀបរាប់របស់គាត់ហ្នឹងគឺគាត់ចិញ្ចឹមខ្មោចតៃហោងបាទអញ្ចឹងរឿងរៀនមុនខ្មៅអំពើអាក្រក់ហ្នឹងគឺដើរធ្វើអំពើគេអីហ្នឹងគាត់ថាចិញ្ចឹមខ្មោចចិញ្ចឹមព្រាយចិញ្ចឹមអ្នកតាចិញ្ចឹមអីចឹងណាដើម្បីប្រើឲ្យទៅធ្វើបាបបុគ្គលម្នាក់ទៀតដែលថាមានជាគោលដៅរបស់គាត់ចឹងណាអញ្ចឹងតើចិញ្ចឹមពួកហ្នឹងទៅខ្លាំង ឲ្យពួកអស់ហ្នឹងពួកអមនុស្សកាចកាចសាហាវសាហាវហ្នឹងគឺទៅធ្វើបាបធ្វើទុក្ខធ្វើទោសដល់ជនម្ខាងទៀតណាបុគ្គលម្ខាងទៀតហ្នឹងឲ្យរងថាការជឿចាប់ឈឺកាត់អីអីចឹងហើយធ្វើអីក៏មិនសមបំណងអីចឹងណាចេះតែធ្វើឈឺកាត់ឈឺនេះឈឺនោះចឹងទៅពេទ្យក៏មិនជាទៅណាក៏មិនជាហ្នឹងគឺជាលក្ខណៈនៃការធ្វើអំពើអញ្ចឹងណាបាទអញ្ចឹងត្រឡប់មកតារស់នេះគឺបែបហ្នឹងអញ្ចឹងតារស់ហ្នឹងគឺគាត់ចិញ្ចឹមខ្មោចតៃហោងហើយអត់ដឹងថាអ្នកភូមិហ្នឹងគឺគាត់មិនដឹងថាតារស់ហ្នឹងគឺជាមនុស្សបែបហ្នឹងទេក៏គាត់មើលទៅគាត់គឺគាត់ធ្វើចំការធ្វើអីធម្មតាអញ្ចឹងណាយើងមើលអត់ដឹងទេប៉ុន្តែគាត់រៀនមន្តខ្មៅរៀនមន្តអាគមមិនដឹងបានរៀនមកពីណាមិនដឹងអ្នកណាបង្រៀនមិនដឹងថាគាត់ចេះពីកាលគឺអត់ដឹងទេបាទអញ្ចឹងគាត់ទៅធ្វើចំការធ្វើអីធម្មតាហ្នឹងប៉ុន្តែនៅចំការរបស់គាត់ហ្នឹងគឺលក្ខណៈថាធ្វើដូចខ្ទមអ្នកតាអញ្ចឹងណានៅក្រោមដើមឈើមួយអញ្ចឹងនៅចំការគាត់ហ្នឹងលក្ខណៈថាធ្វើជាខ្ទមអ្នកតាមួយដូចយើងមើលទៅយើងជិះកាត់តាមផ្លូវឃើញមានខ្ទមមានអីក្រោមដើមឈើធំធំណាបាទអញ្ចឹងតារស់ហ្នឹងគឺគាត់ធ្វើលក្ខណៈបែបហ្នឹងដើម្បីបំភាន់ភ្នែកអ្នកភូមិហ្នឹងឲ្យគិតថានឹងជាខ្ទមអ្នកតាទៅហើយតាមពិតទៅគាត់ចិញ្ចឹមខ្មោចតៃហោងទេបាទអញ្ចឹងគាត់ទៅធ្វើចំការទៅធ្វើអីធម្មតាហើយក៏មានគ្រួសារមួយហ្នឹងឈ្មោះពូឡែនមីងឡុងដែលគាត់ជាអ្នកភូមិជុំគ្នាហ្នឹងហើយចំការគាត់ចិត្តចំការតារស់ហ្នឹងអញ្ចឹងគាត់ក៏ដើរវៀងគេហៅថាមានផ្លូវវៀងមួយទៅខាងក្រៅចំការតារស់ហ្នឹងមានផ្លូវវៀងអញ្ចឹងណាអញ្ចឹងគាត់ដើរវៀងទៅចំការគាត់រាល់ថ្ងៃធ្វើចំការធ្វើអីធម្មតាអញ្ចឹងណាស្រាប់តែពេលថ្ងៃមួយហ្នឹងមេឃវាភ្លៀងអញ្ចឹងទៅចំការមេឃវាភ្លៀងទឹកក៏វាលិចអីចឹងទៅហើយគាត់ក៏មិនបានដើរទៅតាមផ្លូវដែលដើរដោយសពដងនឹងទេគាត់ក៏ដើរកាត់តាមចំការរបស់តារស់ហ្នឹងស្រាប់តែគាត់ដើរទៅក៏កលេចឃើញខ្ទមហ្នឹងខ្ទមដែលតារស់បឆោតអ្នកភូមិហ្នឹងណាគាត់កលេចឃើញហើយគាត់ក៏ពីអ្នកប្តីប្រពន្ធហ្នឹងគាត់មានបាយទូលបាយទូលសម្លទូលអីចឹងណាគាត់ក៏ដាក់បាយដាក់អីចុះហើយចាប់បាយចាប់អីហ្នឹងសែនឲ្យដូចគិតថាជាអ្នកតាហើយក៏និយាយបួងសួងសុំសេចក្តីសុខចឹងណាតែមិនដឹងថាមិនគាត់ពួកគាត់ហ្នឹងអត់ដឹងថាខ្មោចទេបាទទៅសុំសេចក្តីសុខពីខ្មោចតៃហោងហ្នឹងគាត់គិតថាជាអ្នកតាគាត់សុំសេចក្តីសុខថាជួយមើលដំណាំជួយមើលចំការការពារសត្វល្អិតស៊ីខាត់ល្អិតខាំកាយចឹងណានៅពេលដែលទទួលផលបានច្រើនហើយគឺគាត់ដាក់មន់ស្ងោដាក់អីឲ្យអញ្ចឹងណានឹងដល់ពេលគាត់ចាប់អីអីដាក់ឲ្យខ្មោចកន្លែងនេះហ្នឹងកន្លែងខ្ទមហ្នឹងគាត់ចាប់ហើយគាត់បែរបន់អស់ហើយគាត់ក៏ងើបដើរទៅមីងឡុងហ្នឹងក៏ដើរទៅមុនពូឡែនក៏ដើរពីក្រោយអញ្ចឹងគាត់ងើបទូលបាយតទៅទៀតណាដល់ពេលដើរគាត់មិនបានប្រយ័ត្នក៏ធ្លាក់ចូលដៅមួយអញ្ចឹងធ្លាក់ចូលដៅហ្នឹងធ្លាក់ចូលប្រហែលខ្ទង់ត្រឹមផ្លូវពាក់កណ្ដាលផ្លូវហើយធ្លាក់ចូលក្នុងដៅហ្នឹងក៏ពូឡែនហ្នឹងក៏ថាងម៉ែវាដើរអត់ចេះប្រយ័ត្នសោះដើរឲ្យធ្លាក់លងតមីងឡេនហ្នឹងគាត់ក៏តបទៅថាណាមើលដឹងបើគេក្របស្លឹកឈើអញ្ចឹងមិនដឹងថាមានលងមានដៅអញ្ចឹងក៏ពូឡែនហ្នឹងគាត់លើកមីងជួយលើកមីងឡុងហ្នឹងឡើងមកលើហើយក៏បន្តទៅចំការរបស់គាត់ដោយធម្មតាអញ្ចឹងណាស្រាប់តែទៅដល់ចំការអញ្ចឹងពូឡែនហ្នឹងក៏គាត់ធ្វើចំការធ្វើដីធ្វើដំណាំគាត់ធម្មតាអញ្ចឹងទៅតែមីងឡុងគាត់ចាប់ផ្ដើមមកលមាស់ត្រឹមជើងរបស់គាត់ណាគាត់លមាស់គាត់អេះគាត់ខ្វាចគាត់យកកំបិតកោសរហូតលមាស់មិនឈប់អេះរហូតដល់ដាច់ឈាមថាដាច់ឈាមរណេងរណោងក្លែកក្លាក់អញ្ចឹងណាវាមើលទៅវាខុសប្លែកពីធម្មតាហើយប្តីគាត់ហ្នឹងពូឡេនហ្នឹងក៏ឃើញអញ្ចឹងគាត់ក៏ថាដូចមិនសំណំទេ។ មានចំណំថាខ្ញែអីណាឬក៏ប៉ះខ្ញែប៉ះអីណាលមាស់ដល់ថ្នាក់ហ្នឹងខ្ញែហើយណាលមាស់ត្រឹមមួយអេសអញ្ចឹងវាមិនដល់ថ្នាក់អេសដល់ដាច់ដលាត់ឈាមលាក់លាក់យកកបាត់កោសយកកដៀវកោសអីនៅតែឈាមមិនបាត់អឺលមាស់មិនបាត់អញ្ចឹងគឺមិនសមអញ្ចឹងក៏នាំមីងឡែនហ្នឹងមកផ្ទះតែពេលមីងនាំមីងឡែនមកផ្ទះគាត់ដូចថាមីងឡែនហ្នឹងអឺសំទោសមីងឡុងច្រឡំមីងឡែនពូឡែនប្តីគាត់មីងឡុងហ្នឹងគាត់ចេះតែអេសចេះតែខ្វាចដាច់ឈាមអស់ហើយមិនបាត់លមាស់ទេដល់យកកបាត់កោសផងកណ្ដៀវកោសផងថាធ្វើម៉េចក៏ដោយមិនបាត់លមាស់គាត់តែពីអេសអេសដាច់ឈាមដាច់ដលាត់ស្បែកអស់តែពេលពូឡុងហ្នឹងអឺសំទោសម្ដាយរបស់អឺមីងឡែនហ្នឹងគាត់ថាបើលមាស់ដល់ថ្នាក់ហ្នឹងគឺប្រហែលជាបើតាមក្បួនចាស់ចាស់គាត់ឲ្យយកថ្នាំជក់យើងយកមកបុកមកញីនឹងទឹកហើយយកទៅលាបកែលោបាត់តទៅពេលគាត់នាំគ្នាធ្វើតាមចាស់ចាស់អញ្ចឹងណាម៉ែមីងឡែនហ្នឹងគាត់ប្រាប់អញ្ចឹងមីងចេះតែច្រឡំជាស្រ័យម៉ែមីងឡុងគាត់ឲ្យធ្វើក៏ប្តីគាត់ធ្វើឲ្យជួយលាបឲ្យមីងឡែមីងឡុងហ្នឹងតទៅពេលអញ្ចឹងជួយលាបឲ្យមីងឡុងហើយក៏មីងឡុងបាត់ពីលមាស់បែរជាកាហាយស្រែកកាហាយខ្លាំងមែនយកតែមែនតែនកាហាយថាសឹងទ្រាំបានអញ្ចឹងណាលាបថ្នាំខ្លាំងដល់ពេលពូឡែនជួយលាបមីងឡុងហើយម្ដាយគាត់ជួយលាបជួយអីរៀងកាហាយតែបាត់លមាស់លមាស់ហើយតែកាហាយខ្លាំងអញ្ចឹងណាស្រាប់តែមកធូសក្រោយមកពីអ្នកពូឡែនហើយនឹងម្ដាយរបស់មីងឡុងនេះគាត់ចាប់ផ្ដើមលមាស់តគ្នាណាលមាស់ដៃគាត់ដែលជួយចាប់មីងឡុងហ្នឹងជួយជូតជួយលាងហ្នឹងណាចាប់ផ្ដើមលមាស់តគ្នាលមាស់លមាស់អេសដាច់ឈាមអស់ដូចមីងឡែនអញ្ចឹងមីងឡុងអញ្ចឹងតទៅពេលដាច់ឈាមគាត់ក៏យកអឺទឹកថ្នាំខ្លាំងដែលគាត់ញីលាបឲ្យមីងឡុងហ្នឹងយកមកលាបរៀងរៀងខ្លួនអញ្ចឹងណាអ្នកដែលឆ្លងលមាស់ហ្នឹងទៅក៏កាហាយដូចគ្នាអញ្ចឹងហើយមិនទូក៏បាត់បាត់ប្រហែលជាមួយសធុះលក្ខណៈថាកន្លះម៉ោង1ម៉ោងអីចឹងណាតាមហ្នឹងលមាស់ទៀតលមាស់ទៀតអេសដាច់ឈាមដាច់អីទៀតដល់ពេលលមាស់ដាច់ឈាមដាច់អីទៅក៏ជូតអាទឹកថ្នាំហ្នឹងទៀតតែហើយឪពុកមីងឡុងមកជួយម្ដងឪពុកមីងឡុងមកជួយហ្នឹងគឺលមាស់ទាំងគាត់ទៀតលមាស់ទាំងប្តីលមាស់ទាំងម្ដាយលមាស់ទាំងឪពុកឲ្យតែប៉ះឆ្លងប៉ះឆ្លងហ្មងអញ្ចឹងមិនដឹងថាជាជំងឺអីក៏ថាទៅរកពេទ្យរកអីមកក៏គេចាក់ថ្នាំចាក់អីក៏មិនបាត់អីក៏មិនបាត់មីងឡុងហ្នឹងអេសអាយអាយសាច់អស់ហើយហូរឈាមមួយក្លាក់ខ្លះអញ្ចឹងណាក៏មានមិត្តភ័ក្តិរបស់ឪមីងឡុងនេះជាគ្រូមួយដែរគាត់ឈ្មោះគ្រូផលគ្រូផលអញ្ចឹងណាឈ្មោះសុផលណាគាត់ឮដំណឹងហ្នឹងគាត់ក៏មកមើលគាត់មកមើលហើយគាត់លក្ខណៈថាគាត់គ្រូក៏រៀបដឹងដែរអញ្ចឹងគាត់ថាឲ្យយកថ្នាំគាត់យកថ្នាំគាត់យកមកដាំទឹកផឹកអីចឹងណាប៉ុន្តែគាត់ថាអត់ឲ្យមានអ្នកជូនទៅទេឲ្យមីងឡុងហ្នឹងជិះកង់ឬក៏ធ្វើមួយដំណើរមិនទៅដល់ផ្ទះគាត់ព្រោះតែមានអ្នកជូនទៅអាចប៉ះពីឆ្លងលមាស់តគ្នាអញ្ចឹងណាអញ្ចឹងគ្មានអ្នកណាហ៊ានជូនទៅទេមីងឡុងហ្នឹងព្យាយាមទៅដោយខ្លួនឯងអញ្ចឹងទៅក៏ឲ្យថ្នាំលោកគ្រូផលហ្នឹងគ្រូខ្មែរដែរគ្រូថ្នាំគ្រូអីចឹងយកមកលេបយកមកផឹកដាំទឹកផឹកអីទៅតាមក្បួនបុរាណអញ្ចឹងណានៅតែមិនបាត់ដល់ពេលនៅតែមិនបាត់ក៏តារស់នេះតារស់ដែលជាអ្នកបកហេតុនេះចំខ្មោចចំអីហ្នឹងគាត់មកសួរនាំថាមិនហើយកើតអីអីចឹងណាលមាស់អីចឹងទៅគាត់ថាអញ្ចឹងយកថ្នាំអុំយកទៅនេះមើលយកទៅសាកម្ដងមើលដាំទឹក3យកទឹក1អញ្ចឹងណាយកថ្នាំតារស់ដែលជាអ្នកបកហេតុហ្នឹងគាត់ធ្វើមិនដឹងធ្វើមិនលឺអញ្ចឹងទៅហើយមកធ្វើជាអ្នកជួយវិញអញ្ចឹងណាក៏ មីងឡុងនេះមិនដឹងមិនចិត្តសាណាដើម្បីថាចង់បាត់តែពេលអញ្ចឹងទៅក៏ទៅយកថ្នាំពីតារស់ហ្នឹងតែពេលយកថ្នាំពីតារស់ហ្នឹងក៏មកលេបហើយមកធុះបាត់បាត់តែมันបាត់យូរបានទេវាថាពីរថ្ងៃអញ្ចឹងមកលមាស់វិញអញ្ចឹងទៅត្រូវទៅយកថ្នាំតារស់ហ្នឹងទៀតតទៅពេលអញ្ចឹងទិញលេបផឹកជាហោហែនៅតែមិនបាត់ទេលក្ខណៈថាចិញ្ចឹមជំងឺបើនិយាយភាសាពេទ្យហៅចិញ្ចឹមជំងឺអញ្ចឹងឲ្យអ្នកជំងឺទិញរហូតអញ្ចឹងទៅដើម្បីចិញ្ចឹមខ្លួនបានកម្រៃអញ្ចឹងណាដាក់ជំងឺហ្នឹងហៅដាក់ជំងឺប៉ុន្តែនេះមិនមែនជំងឺវិទ្យាសាស្ត្រជំងឺបែបផ្លូវងងឹតបែបខ្មោចធ្វើអញ្ចឹងវាមិនងាយជាទេដល់ពេលឮដល់គ្រូផលនេះតែគាត់ថាជាគ្រូម្នាក់ដែរបកែម្នាក់ដែរគាត់មិនដឹងថាតារស់ហ្នឹងចេះអីមកពីណាប៉ុន្តែគាត់ឆ្ងល់គាត់ថាថ្នាំគាត់វាខ្លាំងគ្រូគាត់ប៉ុណ្ណឹងដែរមិនបាត់ផងតារស់ហ្នឹងចេះអីបានមានថ្នាំមកពីណាបានអឺនេះហ្នឹងបានជាគេអញ្ចឹងទៅគាត់ឆ្ងល់គាត់ឆ្ងល់គាត់ក៏មកសួរនាំអញ្ចឹងណាមកសួរនាំថាទៅណាមកណាដើមហេតុយ៉ាងម៉េចបានជាលមាស់ជើងមីងឡុងអីអីអញ្ចឹងគាត់មកសួរនាំអញ្ចឹងណាតែមីងឡុងពូឡែនហ្នឹងក៏ប្រាប់តាមហ្នឹងថាទៅដើរកាត់ចំការតារស់ហ្នឹងធ្លាក់ចូលលងមួយតធ្លាក់ចូលលងមួយហ្នឹងក៏ចាប់ផ្ដើមលមាស់តាំងពីហ្នឹងមកហើយមិនដឹងថាយ៉ាងម៉េចក៏លមាស់លមាស់មិនបានដល់ពេលគ្រូផលហ្នឹងគាត់រៀងសង្ស័យគាត់សង្ស័យថាចំការយ៉ាងម៉េចនៅឯណានៅណីគាត់ក៏ចាប់ផ្ដើមសង្ស័យគាត់ក៏ទៅមើលពេលយប់អញ្ចឹងគាត់ដើរទៅមើលចំការហ្នឹងប៉ុន្តែដូចថាតារុសហ្នឹងគាត់ចងបល័យអញ្ចឹងចូលចំការហ្នឹងគឺវង្វេងអ្នកណាដែលមានបំណងថាចង់ដឹងចង់ឮទៅចំការហ្នឹងគឺវង្វេងដើរមកយប់ទល់ភ្លឺតារុសតាលោកគ្រូផលហ្នឹងគាត់ទៅមកយប់ទល់ភ្លឺគឺនៅតែវង្វេងរកផ្លូវទៅវិញទៅមកទៅវិញទៅមកផ្លូវដែលទៅវិញទៅមកទៅវិញទៅមកផ្លូវដែលអញ្ចឹងគាត់ថាអត់ស្រួលទេចំការតារុសនេះមានអីហើយគាត់ដឹងណាតែពេលហើយគាត់ក៏ចាប់ផ្ដើមទៅម្ដងទៀតតែទៅលើកនេះទៅពេលថ្ងៃចឹងគាត់ទៅម្ដងទៀតទៅពេលថ្ងៃអញ្ចឹងណាតែពេលហើយគាត់ទៅជាមួយនឹងឪពុករបស់មីងឡុងហ្នឹងថានាំគ្នាទៅមើលអញ្ចឹងណាតែពេលគាត់ទៅមើលពីចការមីងឡុងដែលថានៅជាប់ចការតារុសហ្នឹងគាត់ទៅពីក្រោយនឹងវិញមកក៏ឃើញខ្ទមមួយឃើញខ្ទមមួយឃើញមានន័យថាដាក់សែនដាក់អីចឹងមានឈាមស្រស់មានបាយចានផ្កាប់មួយផ្ងាមួយចានផ្កាប់មួយផ្កាមួយហើយមានឈាមទៀតហើយមានធុកមានអីចឹងអុចឲ្យចឹងគាត់ឃើញអញ្ចឹងគាត់ក៏ប្រាប់ឪមីងឡុងថាមានឃើញអីអត់នោះតែពេលទៅឪមីងឡុងថាឃើញតើហើយស្អីគេខ្មៅខ្មៅមើលពីងាយទៅឃើញឈាមហ្នឹងហ៎គាត់ឃើញថាខ្មៅខ្មៅថានឹងមិនមែនខ្មៅខ្មៅអីទេនឹងខ្មៅនឹងខ្មៅឈាមគេដាក់ឲ្យខ្មោចស៊ីហ្នឹងតទៅពេលទៅប្តីសំដៅឪពុកមីងឡុងហ្នឹងគាត់ថាមិនមែនទេដឹងឥឡូវយើងកុំឲ្យសង្ស័យយើងដើរទៅមើលមើលឃើញឈាមមែនអត់ទៅមើលឲ្យច្បាស់នឹងភ្នែកតទៅពេលទៅឃើញឈាមមែនតទៅពេលឃើញឈាមហើយលោកគ្រូផលហ្នឹងក៏គាត់សម្លឹងទៅឃើញខ្សែអំបោះគេដាក់ខ្វែងគ្នាអំបោះប៉សហើយគាត់ឲ្យឪពុករបស់មីងឡុងហ្នឹងមើលថាលបងឯងមើលមកអំបោះហ្នឹងគេដាក់ចងចងគឺគេមានបំណងគេមានអាគមគេចងខ្មោចចងព្រាយនៅនឹងដើម្បីចិញ្ចឹមឲ្យធ្វើការឲ្យគេអញ្ចឹងទៅឪពុកមីងឡុងហ្នឹងគាត់ថាអញ្ចឹងយើងដោះចេញហ្មងទៅគាត់ដូចថាយើងធម្មតាមនុស្សធម្មតាយើងអត់ដឹងទៅថាឲ្យដោះចេញហ្មងអញ្ចឹងកុំឲ្យខ្មោចនឹងនៅនឹងទៀតអញ្ចឹងទៅពួកលោកគ្រូផលហ្នឹងគាត់ថាអត់បានទេមិនមែនចេះតែយកដៃទៅដោះឆ្កឹះផ្ដេសផ្ដាស់បានទេគ្រោះថ្នាក់ដល់យើងអញ្ចឹងគាត់ថាអត់អីទេទុកហ្នឹងហើយទុកគាត់អ្នក ចាត់ចែងម្ដងអញ្ចឹងណាដល់ពេលហើយដំណឹងហ្នឹងក៏ឮទៅដល់តារស់ដោយខ្មោចហ្នឹងគេប្រាប់អញ្ចឹងណាគេប្រាប់ទៅតារស់តារស់ហ្នឹងគាត់មិនបានមកតាន់ទេប៉ុន្តែកូនចៅគេខ្មោចហ្នឹងគេប្រាប់ថាមានគេមកអញ្ចេះចោះអីចឹងគេប្រាប់សពគ្រប់អញ្ចឹងតារស់ហ្នឹងគាត់ដឹងតែពេលតារស់ហ្នឹងគាត់ដឹងក៏ចាប់ផ្ដើមមើលមុខគ្នាមួយគ្រូផលមួយឪមីងឡុងនេះមើលមុខគ្នាលេងចំអញ្ចឹងណាពេលថាមើលឈៀងឈៀងភ្នែកអញ្ចឹងព្រោះអីដឹងពីគ្នាអញ្ចឹងចាប់ផ្ដើមមើលលេងចំហើយត្រឡប់ទៅលោកគ្រូផលវិញក៏គាត់ចាប់ផ្ដើមមានក្បួនរបស់គាត់មានពិធីរបស់គាត់គាត់ក៏ចាប់ផ្ដើមរៀបចំពិធីដូចតារស់រៀបឲ្យខ្មោចហ្នឹងគាត់ទៅរកឈាមឈាមស្រស់គឺឈាមគោឈាមសត្វគោណាហើយក៏ដើរកាន់មកគាត់គោគោកុំឲ្យវាកកយកមកធ្វើពិធីដូចតារស់ហ្នឹងដាក់អំបោះដាក់អីខ្វែងគ្នាដូចតារស់ហ្នឹងហើយគាត់បន្តងហៅនាងខ្មោចតៃហោហ្នឹងយកមកឆៃក៏ដាក់ចានមួយផ្កាប់ចានមួយផ្ងាចានមួយផ្កាប់ដាក់ចានមួយផ្ងាត្រួតលើគ្នាអញ្ចឹងណាគេមានក្បួនរបស់គេអញ្ចឹងក៏ហៅនាងខ្មោចហ្នឹងតៃហោហ្នឹងមកហ្នឹងគឺឲ្យចូលដែលម្ដាយមីងឡុងម្ដាយមីងឡុងដែលជាអ៊ំស្រីមួយលមាស់ដៃដែរហ្នឹងឲ្យចូលហ្នឹងហើយក៏សួរនាំថានាងឯងមកពីណាមិនបានមកធ្វើបាបគេអ្នកភូមិអញ្ចឹងអីចឹងណាសួរដេញដោលអញ្ចឹងណាតើនាងខ្មោចតៃហៅហ្នឹងក៏ឆ្លើយតែគាត់នាងខ្មោចតៃហៅហ្នឹងចូលសន្ធិដ្ឋសំទោសខ្ញុំសូមបញ្ជាក់ថយក្រោយបន្តិចដែលគ្រូផលហ្នឹងគាត់បន្តងមកឲ្យចូលម្ដាយមីងឡុងហ្នឹងហើយក៏ចាប់ផ្ដើមសួរអញ្ចឹងណាវាយសួរតាមក្បួនគ្រូគេអញ្ចឹងទៅក៏សួរថានាងឯងមកពីណាបានធ្វើបាបអ្នកភូមិអីចឹងណាក៏សួរចង់ដឹងហើយនាងខ្មោចហ្នឹងនិយាយថាខ្ញុំមកពីព្រៃឆ្ងាយក្នុងព្រៃហើយនាងឯងស្លាប់យូរនៅអញ្ចឹងក៏គាត់ប្រាប់តាមនឹងថាស្លាប់30ឆ្នាំហើយអញ្ចឹងណាហើយមិនក៏មិនទៅនៅក្នុងព្រៃអីទៅមកបៀតបៀនអីអ្នកភូមិអញ្ចឹងថាគេចិញ្ចឹមខ្ញុំនៅក្នុងព្រៃហ្នឹងនឹងខ្មោចនឹងគាត់និយាយអញ្ចឹងណានៅព្រៃហ្នឹងគេធ្វើបាបគេធ្វើបាបអញ្ចឹងទៅតារស់នេះគាត់ហៅទៅនៅជាមួយគាត់ឲ្យបាយសម្លទឹកអីឈាមស្រស់ឈាមអីអញ្ចឹងគាត់ចិញ្ចឹមអញ្ចឹងទៅក៏ប្រាប់តាមនឹងថាក៏មកលោកគ្រូផលគាត់ថាក៏មកបៀតបៀនគេឥឡូវទៅវិញអត់គាត់ជួយអញ្ចឹងណាតែនាងខ្មោចថាទៅមិនកើតទេម្ចាស់ខ្លាចម្ចាស់វាយធ្វើបាបអញ្ចឹងណាខ្លាចទ្រោះហ្នឹងធ្វើបាបគេថាអត់អីទេគាត់អ្នកជួយអញ្ចឹងណាតែពេលនាងខ្មោចហ្នឹងគេថាម្ចាស់ខ្ញុំហៅហើយតារស់ហ្នឹងគាត់ធ្វើពិធីហៅវិញអញ្ចឹងណាឲ្យទៅវិញតែពេលនាងខ្មោចថាខ្ញុំដល់ពេលទៅហើយម្ចាស់ហៅហើយអញ្ចឹងណាគ្រូផលគាត់ថាអត់ឲ្យទៅទេអញ្ចឹងគាត់ចងសីមាគាត់ចងដៃគាត់ចងជើងគាត់តាក់កអញ្ចឹងណាចេញតាមណាក៏មិនរួចតាមលើក៏មិនរួចតាមក្រោមក៏មិនរួចដល់ពេលអញ្ចឹងជាប់នៅនឹងជាប់នឹងក៏សុំវគ្រូផលហ្នឹងថាឲ្យប្រឡែងទៅខ្លាចម្ចាស់ធ្វើបាបអញ្ចឹងណាគ្រូផលក៏អត់ព្រមលែងទេគាត់ថាតតែសន្យាមួយគាត់ថាឲ្យទៅវិញបានគាត់ព្រមតែពេលខ្មោចហ្នឹងមិនដឹងថាធ្វើយ៉ាងម៉េចចាញ់គ្រូផលដែរអញ្ចឹងណាហើយគ្រូផលក៏គាត់សន្យាគេថាចាំគាត់ជួយឲ្យតែនាងឯងព្រមទៅវិញកុំធ្វើបាបអ្នកភូមិអញ្ចឹងទៅខ្មោចហ្នឹងក៏សន្យាថាព្រមទៅតទៅពេលហើយទៅរស់ហៅវិញណាតទៅពេលហៅទៅនាងនឹងទៅមិនរួចហើយក៏យល់ព្រមមួយគ្រូផលទៀតនោះក៏ទុកចិត្តត្រឡប់ទៅវិញកន្លែងនេះបញ្ជាក់បន្តិចក្រុមពួកអមនុស្សពួកខ្មោចអីហ្នឹងគឺភាគច្រើនគ្រប់ពាក្យសម្ដីតែថាម៉េចគឺធ្វើអញ្ចឹងដល់ពេលអញ្ចឹងនាងខ្មោចហ្នឹងក៏ព្រមថាព្រមត្រឡប់ទៅវិញអញ្ចឹងណាអញ្ចឹងលោកគ្រូផលហ្នឹងក៏គាត់ប្រឡែងឲ្យទៅតបមកគាត់បានតែគាត់ប្រើផ្លូវក្នុងដូចគ្នាគាត់ដឹងតែរស់ពងហៅអញ្ចឹងគាត់ក៏តបតជាមួយទៅរស់ហ ហើយហៅអ្នកភូមិហៅអីមកអញ្ចឹងណាឲ្យដឹងពីទង្វើរបស់តារស់ហើយគាត់ក៏និយាយថាអត់អីទេទុកឲ្យខ្ញុំនឹងទុកទល់ជាមួយតារស់បើសិនជាខ្ញុំចាញ់ខ្ញុំបានត្រឹមដីឈឺចាញ់ចាញ់មុនគ្នាអញ្ចឹងបើចាញ់បានដីឈឺប៉ុន្តែបើតារស់ចាញ់តារស់មិនត្រឹមតែឈឺទេរត់ចោលផ្ទះទៀតបាទដល់ពេលអញ្ចឹងគាត់ចាប់ផ្ដើមគេថាវាយផ្លូវក្នុងទប់គ្នាក្នុងផ្លូវក្នុងដាក់ទៅដាក់មកដូចក្នុងរឿងអញ្ចឹងនិយាយស្ដាប់ទៅដូចក្នុងរឿងអញ្ចឹងរឿងដែលយើងធ្លាប់មើលគេវាយផ្លូវក្នុងមិនអីមិនដាក់ទៅដាក់មករយៈពេល3ថ្ងៃរយៈពេល3ថ្ងៃហ្នឹងក៏តារស់ចាញ់តារស់ចាញ់តាផលឈ្នះតែពេលតាផលឈ្នះគាត់និយាយដូចមាត់គាត់ថាអញ្ចឹងថាតារស់មិនត្រឹមតែឈឺហើយគឺរត់ចោលផ្ទះទៀតមែននៅពេលដែលគាត់ចាញ់ហើយតារស់គាត់ចាញ់ណាគាត់រត់ចោលផ្ទះគាត់អត់នៅទេមិនដឹងថាទៅណាអ្នកខ្លះថាទៅនៅផ្ទះអឺបងប្អូនទៅដែលឈឺនៅនឹងទៅខ្លះថាទៅនៅវត្តខ្លះក៏ថាស្លាប់ខ្លះក៏ថាឈឺស្លាប់នៅវត្តឈឺតាមនេះតាមនោះចេះតែលឺពីមាត់មួយពីមាត់មួយទៅមាត់មួយអញ្ចឹងណាថាទៅដេកផ្ទះអ្នកនេះទៅដេកផ្ទះអ្នកនោះមួយថ្ងៃពីរថ្ងៃគេដេញចេញអញ្ចឹងទៅនឹងបញ្ជាក់ថាអំពើអាក្រក់មិនអាចឈ្នះអំពើល្អបានទេអញ្ចឹងលោកគ្រូផលគាត់អ្នកជួយគេគាត់អ្នកគ្រូល្អគាត់ជួយប្រជាជនជួយអ្នកភូមិប៉ុន្តែតាតារស់នេះគាត់ជាមនុស្សគេថាអាក្រក់អញ្ចឹងរៀនវិជ្ជាអាក្រក់មកធ្វើបាបអ្នកភូមិឯងដើម្បីបានខ្លាំងដើម្បីបានលុយអញ្ចឹងណាអញ្ចឹងគាត់ធ្វើអញ្ចឹងគឺអត់ត្រូវទេបានតែគាត់រៀនមុនខ្មៅហៅមុនខ្មៅមុនគុំខ្មៅហើយគេអ្នកល្អគេអ្នកនេះគឺអត់ឈ្នះគេទេអញ្ចឹងបានតែអឺឈឺស្លាប់ខ្លួនឯងអញ្ចឹងទៅហើយគ្រូផលហ្នឹងក៏គាត់លក្ខណៈថាគាត់និយាយថាអាចនឹងខ្មោចហ្នឹងអាចធ្វើបាបទៀតខ្មោចនាងតៃហោងហ្នឹងអាចទៅតាមធ្វើបាបដោយសារតែតារស់ហ្នឹងកាលដែលយកគេមកចិញ្ចឹមហ្នឹងមុននឹងគាត់ឲ្យគេស៊ីអីគឺគាត់វាយឲ្យឈាមអីហ្នឹងគឺគាត់វាយសិនវាយហើយបានឲ្យនាងនឹងស៊ីអីអញ្ចឹងខ្មោចហ្នឹងអាចទៅសងសឹកតារស់ហ្នឹងទៀតអញ្ចឹងតារស់ហ្នឹងកម្មលើកម្មឈឺហើយខ្មោចធ្វើបាបទៀតបាទអញ្ចឹងយើងធ្វើតែអំពើល្អទៅមិនបាច់ចង់ខ្លាំងមិនបាច់ចង់បានរបស់លុយគេទេបាទអញ្ចឹងសាច់រឿងនេះគឺសូមបញ្ចប់តែប៉ុណ្ណឹងបើមានការខុសឆ្គងឬក៏ខ្ញុំសម្រាយជូនទៅវាមានការរអាក់រអួលភ្លាត់មុខក្រោយអីអាហ្នឹងសូមអធ្យាស្រ័យផងដោយសារតែពេលខ្លះរៀងភ្លេចដែរភ្លេចភ្លាត់អីចឹងណាដំរីជើង4គង់មានភ្លាត់អ្នកប្រាជ្ញចេះស្ទាត់គង់មានភ្លេចពាក្យនេះគាត់ខុសទេអញ្ចឹងសូមអធ្យាស្រ័យខន្តីអភ័យទោសដល់បងប្អូនដែលបានស្ដាប់ខ្ញុំតាំងពីដើមដល់ចប់ហើយក៏សូមអរគុណសូមឲ្យបងប្អូនមានសុខភាពល្អសំណាងល្អគ្រប់ក្រុមគ្រួសារសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ។